ប៉ននិងសូមរតនានិងសូមអញ្ជើញពុទ្ធបរិស័ទនិងនារីសិលធម៌ដែលបានទទួលភារកិច្ចនេះនឹងអានដូចតទៅជាដំបូងខ្ញុំបកណាខ្ញុំបាទសូមរតនានិមន្តព្រះភិក្ខុសានផុនដើម្បីអានប្រគេននៅប្រឆេទទី1ដល់ទី5ខ្ញុំសូមរតនានិមន្តព្រះអង្គទេជាបឋមខ្ញុំប្រកាសណាសូមធ្វើការមុខការចំពោះគុណព្រះរតនត្រ័យទាំង3គឺព្រះពុទ្ធព្រះធម៌ព្រះសង្ឃដល់ស្ទីគុណចិត្តខ្លាំងណាស់សូមនមស្ការព្រះគុំព្រះឧបជាសេតុសំជាព្រះឧបជាប្រចាំវត្តនេះសតាហានឹងសូមធ្វើការនមស្ការចំពោះព្រះគ្រូអធិមនីមន្តសាជាប្រធានសមាគមពុទ្ធិកម្មសំថ្មសារអន្តិនិងជាប្រជាការអធិការវត្តមនីសតារាមប្រចាំវត្តមនីសតារាមរាជបានសេចក្តីគោរពនិងសូមនមស្ការចំពោះទេពរាជធិរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈនិងសូមជម្រាបពរដល់ញាតិញោមជាពុទ្ធបរិស័ទជាទីគោរពរាប់អានដែលមានវត្តមាននៅក្នុងឱកាសនេះជាបន្តនេះខ្ញុំបកករណាអធិការភាពនិងសូមអានជីវប្រវត្តិដែលមានចាប់ពីបរិឆេទទី1ដល់បរិឆេទទី5ដូចតទៅទីបាក់ធម្មតាខ្លះបរិឆេទទី1កំណត់អំពីជាតិសម្ដេចព្រះសង្ឃរាជទ្រង់ប្រសូតនៅថ្ងៃអង្គារ11រោចខែផល្គុនឆ្នាំពុរឆស័កពុទ្ធសករាជ2427គឺថ្ងៃទី11ខែមិនិនាគ្រិស្តសករាជ1883នៅភូមិកំរៀងសង្កាត់អកាកោះស្រុកកំពិសីខេត្តកំពង់ស្ពឺសម្ដេចមានព្រះជាតិក្នុងត្រកូលកសិករព្រះមេតានៃសម្ដេចនាមយុគព្រះបិតានាមព្រំជួនគ្រួសារនេះមានបុត្រតែ2នាក់គត់គឺអង្គសម្ដេចព្រះសង្ឃរាជនិងលោកអបញ្ញាសោភ័ណ្ឌមហាមន្ត្រីជួននុតជាព្រះអនុជនៃសម្ដេចព្រះសង្ឃរាជ2កុមារបរិឆេទកំណត់អំពីកុមារភាពនៃសម្ដេចការសម្ដេចឋិតនៅក្នុងកុមារភាពមានព្រះជន្មាយុរវាង12ឆ្នាំព្រះមេតាបិតាបាននាំយកទៅផ្ទុកដាក់រៀនសូត្រអក្សរសាស្ត្ររបស់ជាតិក្នុងសំណាក់លោកគ្រូសូត្រស្តាំនាមកែវមនវត្តពលធិព្រឹត្តហៅវត្តពលយមសង្កាត់រលាំងកែងស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាល3ពុព្វជាបុព្វជាបរិឆេទកំណត់អំពីពុព្វជាលោកសម្ដេចមានប្រជជនអាយុ14ឆ្នាំបានបួសជាសាមណេរក្នុងថ្ងៃ15កើតខែពិសាខឆ្នាំចសម្រតិស័កពុទ្ធសករាជ2441គ្រិស្តសករាជ1897នៅបំពេញកិច្ចសិក្សានាវត្តពោធិព្រឹក្សអរិយកាល2ឆ្នាំទើបចេញពីវត្តពោធិព្រឹក្សទៅរៀនសូត្រព្រះបរិយត្តិធម៌ឯវត្តគុណឡោមក្រុងភ្នំពេញក្នុងសំណាក់ព្រះគ្រូទេពសោនាគាត់ថៅប្រកកំពែងខាងជើងក្នុងពុទ្ធសករាជ2443គ្រិស្តសករាជ1899 4
ឧបសម្បទាបរិច្ឆេទការកំណត់អំពីឧបសម្បទាសម្តេចលោកបានព្រះជន្មាយុគម្រប់21ព្រះវស្សាបានទ្រង់យាងនិមន្តត្រឡប់ទៅសុំឧបសម្បទាជាភិក្ខុក្នុងវត្តពោធិព្រឹក្សដែលជាវត្តដើមវិញដោយមានព្រះតេជគុណព្រះពុទ្ធឃោសាចារ្យមហាកេតសុវណ្ណបញ្ញោជាព្រះពុជាការលោកនៅជាប្រជាអធិការវត្តពោធិព្រឹក្សមានព្រះតេជគុណកាមុនមិសនីកោជាព្រះគ្រូសោតស្ដាំនិងព្រះតេជគុណអំខឹមតេខបញ្ញោជាព្រះគ្រូសោតឆ្វេងសោតបំពេញកិច្ចឧបសម្បទានៅថ្ងៃ15កើតខែជេសឆ្នាំរោងឆោតស័កពុទ្ធសករាជ2448គ្រិស្តសករាជ1904សម្តេចទ្រង់ទទួលនាមបញ្ញត្តិជាចូលតញ្ញាណជូនណាលោកទ្រង់បំពេញឧបសម្បទាជាវិខភាពរួចហើយទ្រង់ក៏និមន្តត្រឡប់មកគង់នៅវត្តឧណ្ណាឡោមទទួលការសិក្សាគន្ធធរៈវិញទី5បរិយត្តិបរិច្ឆេទកំណត់អំពីការសិក្សាសម្តេចព្រះសង្ឃរាជមានសេចក្តីព្យាយាមប្រកបដោយធម៌ពលភ្លឺខ្លាំងក្នុងការសិក្សាទាំងផ្នែកភាសាបាលីទាំងផ្នែកភាសាអតីតទៀតមានភាសាបារាំងជាដើមការសិក្សារបស់សម្តេចព្រះសង្ឃរាជមានជោគជ័យប្រសើរណាស់ឃើញមានតែសម្តេចព្រះសង្ឃរាជដែលរៀនច្រើនលូតលាស់មានល្បឿនឈ្នះលោកអតីតទៀតសម្តេចចាប់រៀនដំបូងមេសោតប្រែមូលកច្ចាយណៈនិងគម្ពីរធម្មបទគម្ពីរព្រះពុទ្ធឃោសាចារ្យព្រះនាមមកេតដែលជាព្រះសម្តេចព្រះសង្ឃរាជដែលទ្រង់ចាប់រៀនវិជ្ជាណាមួយមានវិជ្ជាបាលីជាដើមគឺរៀនដោយយកប្រតិទុកដាក់ខិតខំប្រឹងប្រែងឥតមានបន្ទុកបន្ថយក្នុងការសិក្សាមិនហើយសម្តេចទ្រង់ទទួលការសិក្សានោះគឺការសិក្សាដោយឆន្ទៈមានកម្លាំងមែនទែនពុំមានសាសនាវិជាណាមួយដល់លេងលេងនោះទេវិជាខាងភាសាបាលីភាសាសំស្ក្រឹតនិងភាសាបារាំងសុទ្ធតែជាវិជាដែលប្រកបដោយវិជ្ជាវិកលគាត់ចាត់ជ្រើសជ្រើសលំបាកនេះលំបាកជាជាទីបំផុតប៉ុន្តែសម្តេចអាចរៀនអាចយល់ច្បាស់លាស់ដោយឆាប់រហ័សគួរឲ្យកោតសរសើរក្រៃពន្ធក្រៃពេកណាស់សម្តេចទ្រង់ចេះដឹងយល់គ្រប់គ្នាចំពោះវេយ្យាករណ៍គ្រប់ភាសាដែលសម្តេចបានរៀនមានវេយ្យាករណ៍បាលីសំស្ក្រឹតជាដើមទាំងអក្សរសាស្ត្ររបស់ជាតិនិងពាក្យពេចន៍ក្នុងផ្នែកវប្បធម៌បុរាណក៏សម្តេចចេះចាំយល់ហេតុផលជាច្រើនណាស់ភាសាស៊ីមភាសាលាវនិងភាសាបារាំងដែលសម្តេចបានរៀនអាចនិយាយប្រសើរទាក់ទងនឹងជនជាតិស៊ីមជាតិលាវនិងជាតិបារាំងបានសម្តេចឈ្លាសវៃប្រសពយកសម្រាប់តាមសំនៀងភាសាដតីដតីឲ្យស្រដៀងឬដោយភាសាជាតិដតីបានភាសាអង់គ្លេសនិងភាសាវៀតណាមក៏សម្តេចបានរៀនអាចមើលសរសេរនិយាយប្រស័យបានច្រើនដែរក្នុងសម័យដែលសម្តេចកំពុងសិក្សាវិជ្ជាខាងភាសាបាលីក្នុងរវាងគ្រិស្តសករាជ1910ឃើញថាសម្តេចមានប្រកាសស័ព្ទល្បីថាជាប្រធារៈស្ទាត់ជំនាញពូកែខាងភាសាបាលីអាចនិយាយភាសាបាលីបានយ៉ាងជាវិខុសាមណេរទៀតដែររៀនជាមួយគ្នាក្នុងសម័យនោះនៅពុទ្ធសករាជ2457គ្រិស្តសករាជ1913សម្តេចទ្រង់បានចូលប្រឡងដេចប្រយោគក្នុងព្រះបព្វសុទ្ធរតនារាមព្រះវិហារបកានមរកតចំពោះព្រះភ័ក្រករណាព្រះបាទសម្តេចព្រះស៊ីសុវត្ថិបានពូនប្រយោគដែលជាប្រយោគជាន់ខ្ពស់បំផុតក្នុងសម័យនោះពុទ្ធសករាជ2459គ្រិស្តសករាជ1915សម្តេចទ្រង់បានប្រឡប់ជាប់លេខ2បានទទួលការតែងតាំងជាសាស្ត្រាចារ្យនៅសាលាបាលីជាន់ខ្ពស់ដែលសព្វថ្ងៃមានឈ្មោះជាវុទ្ធិកវិទ្យាល័យសរណរតក្រោយពីភាសាខ្មែរដែលសម្តេចទ្រង់បានស្រាវជ្រាវយល់ឫសគល់ប៉ិនប្រកប
ສະຫຼາຍບານສຶກສາພາສາບາໄລອ່ານອ່ານຫຼືສັນຕະນີຕາມສົມນີງຊຽດປໍລະເທດບ້ານຕ່າງອ້ອຄືສົມນີງລາມການຜູ້ມີມອນຊີມນັງລຽງອັດມີເຕັກແຕງລອດລາວປົດສັກກະຣາດ2526ນັງຄືສັກນັງ2526ຄືສັກກະຣາດ1721ປີນັງ1728 សម្ដេចកាលនៅជាព្រះគ្រូសង្ឃសទ្ធាជាមួយនឹងសម្ដេចព្រះពោធិវង្សពុទ្ធាវចរបញ្ញោកាលនៅជាព្រះគ្រូសង្ឃវិជាបានធ្វើជាសមណសិស្សនិមន្តទៅបំពេញវិជាខាងវិសាសសំស្ក្រឹតនិងអសរសិលាចារឹកជាដើមនៅសាលាបរិញ្ញសេះចុងពពីប្រទេសជាទីក្រុងហាណូយវៀតណាមខាងជើង ក្នុង សំណាក់ លោក លូវីហ្វីណូជាបាទជាជាតិបារាំងសេះជាចារវ៉ាសាឡាននោះសូមអរប្រគុណសូមអរគុណចំពោះការសន្តានស្ដាប់នៃបរិឆេទទី1ដល់ទី5របស់ខ្ញុំប្រកាសនៅអាភិបាលនៃការកោះឈើណាសូមអរគុណសម្រាប់ជាស្ដេចអន្តរជាតិសូមតក្កុំកណ្ដាលអភិបាលសូមអរប្រគុណអរគុណ ខោចតៈសទ្ធោថាធានាសំប្រតិនិមន្តជាបឋមខ្ញុំប្រកាសណាសូមលោកអង្គការនមស្ការចំពោះទទួលបានទេវតារដ្ឋស្គរិករបសូមក្រាបថ្វាយបង្គំចំពោះប្រធានរាជធានីក្រុងប្រអងដែលមានប្រវត្តិមាននៅទីនេះដោយសេចក្តីគោរពអំពីខ្ញុំប្រកាសណា ខ្ញុំសូមជម្រាបផងដែរញាតិខ្ញុំពុទ្ធបរិស័ទទាំងអស់ដែលមានវត្តមាននៅក្នុងអានិអកាសនេះដើម្បីយើងបានប្រារព្ធនៅពិធីរំលឹកនៅគុណូបការៈរបស់សម្តេចព្រះសុមេធាធិបតីជួនណាជួនតញ្ញោជាប្រសិទ្ធិនៃព្រះរាជាណាចក្រកម្ពុជាហើយខ្ញុំប្រកាសណាស់ថ្មភាពនិងបន្តអាននៅប្រារព្ធ ចាប់ពីជីវប្រវត្តិរបស់សម្តេចចាប់តាំងពីបរិច្ឆេទទី6រហូតដល់បរិច្ឆេទទី7ហើយជាបន្តបន្តទៅនេះបរិច្ឆេទទី6គឺនិយាយអំពីបេសកកម្មគឺការកំណត់អំពីការទទួលបម្រើកិច្ចការក្នុងសង្គម នៅសម័យនោះចាប់តាំងពីពុទ្ធសករាជ2469ត្រូវនឹងគ្រិស្តសករាជ1969សម្តេចត្រង់បានធ្វើជាសមាជិកនៃក្រុមជំនុំតែងវចនានុក្រមខ្មែរដែលត្រង់ជាលេខាធិការកាន់កិច្ចការផ្ទាល់លុះត្រាបានចប់ចុងចប់ដើមពុទ្ធសករាជ2469 គ្រិស្តសករាជ1925សម្ដេចបានធ្វើជាសមាជិកនៃក្រុមជំនុំពិនិត្យអក្ខរាវិរុទ្ធនៃសិភោនានីដែលសាលាបាលីចិនពោះបោះពុំសាំពុទ្ធសករាជ2470ត្រូវនឹងគ្រិស្តសករាជ1926តមកជាច្រើនឆ្នាំសម្ដេចបានទទួលការតែងតាំងជាមេប្រយោគ ក្នុងការប្រឡងយកពញ្ញាបណ្ឌិតបឋមសិក្សាខ្មែរនិងការប្រឡងយកពញ្ញាបណ្ឌិតបឋមសិក្សាចិនពោះបារាំងខ្មែរនៅទីក្រុងភ្នំពេញពុទ្ធសករាជ 2471ត្រូវនឹងគ្រិស្តសករាជ1927 សម្ដេចត្រង់បានទទួលការតែងតាំងជាសមាជិកនៃក្រុមជំនុំទទៀងសម្រាប់ខាងវចនានុក្រមខ្មែរ ហើយសម្ដេចត្រង់បានទទួលធារៈធ្វើវចនានុក្រមតែមួយព្រះអង្គឯងដារាបដល់បានចប់សក្រុបបានបោះគុំសាយតាំងធៀបមួយធៀបពីរបានប្រាំគ្រាមហើយក្នុងឆ្នាំដដែលនេះសម្ដេចត្រង់បានទទួលការតែងតាំងជាសមាជិកនៃក្រុមអភិបាលជំនុំផ្ដាច់ឆ្នាំ សម្រាប់បណ្ណាល័យកម្ពុជាដែលសព្វថ្ងៃហៅថាវិទ្យាស្ថានពុទ្ធសាសនាបណ្ឌិត
ុទ្ធសករាជ2474ត្រូវនឹងគ្រិស្តសករាជ1930សម្តេចព្រះបានទទួលការតែងតាំងក្នុងមុខងារជាចៅវងរងនៃសាលាបាលីចន្ទពោះទីក្រុងភ្នំពេញក្នុងឆ្នាំដដែលនោះសម្តេចព្រះបានទទួលការតែងតាំងជាសមាជិកជំនួយនៃក្រុមជំនុំត្រៃវិដប់នៅពុទ្ធសាសនាបណ្ឌិតក្រុងភ្នំពេញពុទ្ធសករាជ2476ត្រូវនឹងគ្រិស្តសករាជ1932សម្តេចព្រះបានទទួលការតែងតាំងជាសមាជិកនៃក្រុមជំនុំខាងការស្រាវជ្រាវជ្រើសរើសរកពីពេជ្រក្នុងប្រទេសនៃក្នុងពីពេជ្រក្នុងប្រទេសនៃកវីនិពន្ធខ្មែរបុរាណដើម្បីប្រមូលបញ្ចូលពីពេជ្រទាំងនេះទៅក្នុងវចនានុក្រមខ្មែរពុទ្ធសករាជ2477គ្រិស្តសករាជ1933សម្តេចព្រះបានទទួលការតែងតាំងជាសមាជិកនៃក្រុមជំនុំពិនិត្យសិភៅដែលក្រសួងសិក្សាធិការជាតិបោះពុំផ្សាយពុទ្ធសករាជ2478ត្រូវនឹងគ្រិស្តសករាជ1934សម្តេចព្រះបានទទួលការតែងតាំងជាសមាជិកនៃក្រុមជំនុំជ្រើសរើសពីខ្មែរប្រៀបធៀបនឹងពីបារាំងសម្រាប់ប្រើក្នុងកិច្ចការរាជការពុទ្ធសករាជ2479គ្រិស្តសករាជ1935សម្តេចព្រះបានទទួលការតែងតាំងជាសាស្តាចារ្យបង្រៀនភាសាបាលីសំស្ក្រឹតខ្មែរនិងលាវប្រចាំថ្នាក់ទីបំផុតនៃមជ្ឈមណ្ឌលសិក្សានៅវិទ្យាល័យប្រាសីសវត្តក្រុងភ្នំពេញបរិច្ឆេទទី7គឺស្តីអំពីឋានន្តរស័ក្តិឬបាឋានន្តរបរិច្ឆេទគឺកំណត់អំពីឋានន្តរស័ក្តិរបស់ត្រង់ក្នុងពុទ្ធសករាជ2486គ្រិស្តសករាជ1942សម្តេចត្រង់បានទទួលឋានន្តរជាចៅវងនៃសាលាបាលីចំពោះក្រុងភ្នំពេញដែលសពថ្ងៃគេប្រែឈ្មោះជាពុទ្ធិកវិទ្យាល័យប្រសរាមរិទ្ធពុទ្ធសករាជ2488គ្រិស្តសករាជ1944សម្តេចត្រង់បានទទួលតែងតំណែងជាប្រជោអធិការវត្តអូណាឡុងពុទ្ធសករាជ2489គ្រិស្តសករាជ1945សម្តេចត្រង់បានទទួលនាទីជាអធិបតីនៃធារាសភាគឺក្រុមជំនុំចន្ទពោះរបស់សំពុទ្ធសករាជ2491គ្រិស្តសករាជ1947សម្តេចត្រង់បានទទួលនាទីជាអនុប្រធានគណៈកម្មការវប្បធម៌ផ្នែកអក្សរកនៃគណៈកម្មការជាតិខាងការសិក្សាពុទ្ធសករាជ2492គ្រិស្តសករាជ1948សម្តេចត្រង់បានទទួលនាទីជាប្រធានគណៈកម្មការធម្មវិន័យពិនិត្យការប្រសាយសិភោសម្រាប់សាលាធម្មវិន័យក្នុងព្រះរាជាណាចក្រកម្ពុជាគ្រិស្តសករាជ1961រហូតមកសម្តេចត្រង់ប្រុសមេត្តាទទួលនិមន្តរបស់សមាគមណាត់និពន្ធខ្មែរធ្វើជាប្រធាននៃការសម្ភាសអក្សរសាស្ត្រផ្សាយតាមវិទ្យុជាតិរៀងរាល់ថ្ងៃសប្តាហ៍គ្រិស្តសករាជ1968ត្រង់ទទួលឋានៈជាប្រធានគណៈកម្មការពិនិត្យអត្ថបទផ្សាយជារឿងខាងសារជារឿងខាងប្រវត្តិសាស្ត្រខ្មែរគ្រិស្តសករាជ1969ព្រះអង្គត្រង់ទទួលការតែងតាំងជាប្រធានគណៈកម្មការពិនិត្យនិងកំណត់អំពីនៃរបស់ទង់ជាតិខ្មែរព្រះរាជកិច្ចឬការងារដែលសម្តេចត្រង់បានបំពេញក្នុងព្រះពុទ្ធសាសនានៅបរទេស
នៅឆ្នាំនៅពុទ្ធសករាជ2475ត្រូវនឹងគ្រិស្តសករាជ1931សម្តេចទ្រង់បានដឹកនាំគណៈប្រតិភូនៃមន្ត្រីសំទៅកាន់ក្រុងវៀតចិននិងក្រុងលួងប្រាបានប្រទេសលាវដើម្បីរួបរួមក្នុងពិធីសម្ពោធពុទ្ធសាសនាបណ្ឌិតប្រទេសលាវដើម្បីជំនុំពិភាក្សាអំពីការសិក្សាសម្រាប់សាលាបាលីរងនៅប្រទេសលាវផងពុទ្ធសករាជ2477ត្រូវនឹងគ្រិស្តសករាជ1933សម្តេចទ្រង់បានដឹកនាំគណៈប្រតិភូប្រសង់ខ្មែរទៅធ្វើទស្សនកិច្ចចំពោះវត្តខ្មែរទាំងឡាយនៅដែនកូសាំងស៊ីនគឺដែនដីកម្ពុជាក្រោមគឺដែនដីកម្ពុជាក្រោមនេះគឺឯកសារដែលចុះក្នុងកម្ពុជាសូរិយាមាននៅមានដូចជាខេត្តខ្លាំងក៏សាលាបាលីពុទ្ធសាសនាបណ្ឌិតត្រងនោះគឺនៅខេត្តខ្លាំងហើយនៅវត្តទូវ៉ាន់នៅទីក្រុងព្រៃនគរក្រោយមកមានចោះទៅវត្តទូវ៉ាន់នោះសម្ពោធត្រង់និមន្តទៅសម្ពោធថាវិហារគឺបាត់មានចោះសេមាវត្តទូវ៉ាន់នោះក៏មានឯកសារចោះផងដែរផងនិមន្តទៅប្រទេសកម្ពុជាក្រោមនៅពុទ្ធសករាជ2483គ្រិស្តសករាជ1939សម្តេចទ្រង់បានដឹកនាំគណៈប្រតិភូមួយទៅកាន់ប្រទេសលាវម្ដងទៀតដើម្បីប្រជុំព្រឹក្សាកិច្ចការនៃពុទ្ធសាសនាបណ្ឌិតប្រទេសលាវនិងការសិក្សាសម្រាប់សាលាបាលីនៅប្រទេសលាវផងដើម្បីជួយរំលឹកដាស់តឿនប្រជាជាតិលាវឲ្យមានការសិក្សាប្រះបរិយត្តិធម៌និងការប្រតិបត្តិព្រះពុទ្ធសាសនាឲ្យស្របគ្នាតាមរបៀបការសិក្សានិងការប្រតិបត្តិព្រះពុទ្ធសាសនានៃប្រទេសកម្ពុជាតាមប្រជាជាតិនៅក្នុងទីប្រជុំជននិងក្នុងខេត្តនានានៃប្រទេសជាតិចក្រលាវខំប្រឹងយកចិត្តទុកដាក់ក្នុងការសិក្សានិងការប្រតិបត្តិឲ្យបានត្រឹមត្រង់ក្នុងព្រះពុទ្ធសាសនាផងពុទ្ធសករាជ2487គ្រិស្តសករាជ1943សម្តេចទ្រង់បានទទួលនាទីជាសមាជិកឆ្លើយឆ្លងនៃសាលាបារាំងសេះនៅចុងឧបាប្រទេសហើយនៅពុទ្ធសករាជ2492គ្រិស្តសករាជ1948សម្តេចទ្រង់បានទទួលនាទីជាសមាជិកកិត្តិយសនៃសាលានេះផងនៃសាលានេះតារាមកពុទ្ធសករាជ2494គ្រិស្តសករាជ1950សម្តេចបានទ្រង់ដឹកនាំគណៈប្រតិភូខ្មែរទៅប្រជុំសន្និសីទដើម្បីបង្កើតពុទ្ធិកសមាគមពិភពលោកនៅក្រុងកូឡូបូប្រទេសស្រីលង្កាទ្វីបនៅពុទ្ធសករាជ2497គ្រិស្តសករាជ1953សម្តេចបានត្រង់ដឹកនាំគណៈប្រតិភូខ្មែរទៅបំពេញបេសកកម្មសុឆន្ទៈពិសាសម្រេចរឿងឆត្តសង្កេយនីនៅក្រុងរ៉ាងហ្គូនសហភាពភូមាក្នុងឆ្នាំជាបន្តនៅពុទ្ធសករាជ2498គ្រិស្តសករាជ1954សម្តេចបានត្រង់ដឹកនាំគណៈប្រតិភូខ្មែរនិមន្តទៅកាន់ក្រុងរ៉ាងគូនប្រទេសភូមាម្ដងទៀតដើម្បីរួបរមក្នុងការប្រជុំឆត្តសង្ឃាយនីសម័យប្រជុំដំបូងកន្លងមួយឆ្នាំក្រោយមកពុទ្ធសករាជ2499ត្រូវនឹងគ្រិស្តសករាជ1955សម្តេចត្រង់បានដឹកនាំគណៈប្រតិភូខ្មែរទៅកាន់ទីឆត្តថាសង្ឃាយនីនៅទីក្រុងរ៉ាងគូនប្រទេសភូមាជាលើកទី3ដើម្បីប្រជុំហើយបတ်សម័យប្រជុំប្រចាំឆ្នាំនៅពុទ្ធសករាជ2503
គ្រិស្តសករាជ1959សម្តេចត្រង់បានដឹកនាំគណៈប្រតិភូខ្មែរទៅកាន់ក្រុងចាកាតានិងក្រុងស៊ឺម៉ារាំងកោះជ្វាប្រទេសឥណ្ឌូនេស៊ីដើម្បីចូលរួមក្នុងពិធីបន់វិសាខបូជាក្នុងពុទ្ធសករាជ2503ចូលរួមពិធីបញ្ចុះខណ្ឌសីមានិងពិធីសន្មតរោងឧបសថព្រមទាំងជាប្រាក់ឧបជាពពោះកលបុត្រណាក់ប្រទេសនោះចំនួន2រូបផងដែរនេះគេបញ្ចប់អំពីបរិឆេទក្នុងបរិឆេទទី6ដល់ទី7សូមចាប់ប៉ុណ្ណេះ